សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះក៏រីករាយដែលបានដើរជួបពុកម៉ែបងប្អូនតាមហាងលក់តូបលក់ហើយក៏បានផ្សព្វផ្សាយទៅដល់នឹងផលិតផលរបស់ខ្មែរថ្ងៃនេះខ្ញុំបានផ្សព្វផ្សាយទៅលើនឹងប្រេងឆាសុខភាពរបស់កម្ពុជាទៅតាម grocery ពួកគាត់បានយល់ដឹងខ្លះទាក់ទងនឹងបញ្ហាសុខភាពនិងអត្ថប្រយោជន៍របស់ប្រេងឆាសុខភាពកម្ពុជាយើងបាទហើយខ្ញុំក៏សូមអរគុណដែលតាមហាងតូចធំទាំងឡាយដែលគាត់គាំទ្រផលិតផលរបស់ខ្មែរដែលចង់បានផលិតផលខ្មែរលក់ហើយឲ្យតែផលិតផលរបស់ខ្មែរគាត់តែងតែគាំទ្រមិនថាផលិតផលណាទេចឹងសប្បាយចិត្តណាពុកម៉ែបងប្អូនបាទព្រោះថាការធ្វើអញ្ចឹងយើងជួយគ្រប់គ្រងផលិតផលខ្មែរគឺយើងដើម្បីខ្មែរហ្នឹងឯងបាទហើយក៏សូមអរគុណហើយក៏សូមស្នំពរពុកម៉ែបងប្អូនថានៅតែបន្តគ្រប់គ្រងផលិតផលរបស់ខ្មែរយើងបន្តទៀតបាទហើយថ្ងៃនេះបានលក់ប្រេងឆាសុខភាពកម្ពុជាគឺដាច់ស្តុកបាទអញ្ចឹងស្តុកនឹងចូលមកទៀតបាទហើយបើសិនជាពុកម៉ែបងប្អូនត្រូវការយកទៅប្រើបាទមកកំប៉ុងពីរកំប៉ុងក៏បានដែរមកដបពីរដបក៏ខ្ញុំផ្ញើឲ្យពុកម៉ែបងប្អូនដែរបាទគាត់ថាខ្ញុំវាចំណេញតិចបាទខ្ញុំចំណេញតិចអញ្ចឹងតើតើនឹងថ្លៃសេវាគឺបងប្អូនចេញខ្លួនឯងចុះបាទអញ្ចឹងបងប្អូននៅដល់ទីណាក៏ខ្ញុំផ្ញើជូនពុកម៉ែបងប្អូនដែរបាទហើយពាក់ព័ន្ធទៅនឹងបងប្អូនដែលនៅខេត្តមណ្ឌលគិរីក៏ដូចជានៅកោះញែកអាចតម្លាក់ទីតាំងខ្ញុំដឹកជូនបាទខ្ញុំដឹកជូនហើយខ្ញុំដឹកជូនហ្នឹងគឺខ្ញុំអត់គិតថ្លៃទេបាទខ្ញុំដឹកជូន free តែម្ដងបាទឲ្យតែថ្លៃអស់តែថ្លៃទំនិញទិញប្រេងឆាហ្នឹងទេបាទព្រោះហេតុអីគឺចង់ឲ្យពុកម៉ែបងប្អូនស្គាល់នៅផលិតផលរបស់ខ្មែរក៏ដូចជាប្រេងឆាសុខភាពរបស់កម្ពុជាចង់ឲ្យបានស្គាល់គ្រប់គ្នាហើយនឹងគ្រប់គ្រងផលិតផលរបស់ខ្មែរយើងបន្តទៀតបាទអ្វីដែលគេនិយាយវាមិនស្មើយើងប្រើទេនៅពេលដែលយើងប្រើយើងដឹងគុណភាពវាថាវាបែបម៉េចអញ្ចឹងណាពុកម៉ែបងប្អូនបាទចឹងអរគុណណាពុកម៉ែបងប្អូនបាទបើមិនត្រូវការសូមតាក់ទងមកលេខដែលខ្ញុំដាក់ខាងក្រោមនឹងមកបាទឬក៏ឆាតខ្ញុំមកខ្ញុំផ្ទាល់បាទពុកម៉ែបងប្អូនបាទអរគុណ